ជំរាបសួរប្រិមិត្តជាពិសេសបងប្អូនយុវ័យជាទីគោរពស្រឡាញ់ទាំងអស់គ្នាជួបជាមួយបងប្រុសចន់នេះម្ដងទៀតថ្ងៃនេះស្លៀកពាក់ខុសគេបន្តិចតែប្រពៃណីខ្មែរណាស្រឡាញ់ខ្មែរអូខេអឺមានមិត្តភក្តិម្នាក់ណាគាត់សួរមកបងប្រុសឲ្យបងប្រុសនឹងជួយនឹងចែករំលែកបទពិសោធន៍ជាតងទៅនឹងសាសនាអូខេសាសនាយ៉ាងម៉េចគាត់និយាយថានៅខ្មែរយើងមានបញ្ហាទាំងថាពេលដែលយើងស្រឡាញ់ណាម្នាក់ឬណាម្នាក់អូខេប្រកាន់ទាក់ទងនឹងសាសនាគេបងប្រុសមានចំណុចសុំចូលរួមចែកម្ល៉េះយើងម្នាក់ធ្លាប់យល់ថាហើយត្រូវតាំងឲ្យច្បាស់ថាគ្រប់សាសនាសុទ្ធតែមានបំណងណានិយាយទៅបំណងប្រាថ្នាហ្នឹងគឺគេចង់ឲ្យមនុស្សហ្នឹងក្លាយជាមនុស្សល្អជាមនុស្សល្អនៅក្នុងសង្គមជាមនុស្សល្អសម្រាប់គ្រួសារហើយនឹងជាមនុស្សល្អដែលធ្វើនៅពេលដែលយើងស្លាប់ទេណាណាយើងទៅចាំជំនឿយើងទៅឋានបរមសុខយើងទៅឋាននរកឋាននរណាគឺអាស្រ័យទៅលើអំពើរបស់យើងការប្រព្រឹត្តរបស់យើងនឹងហើយណាសម្រាប់យើងឬខាងសាសនារបស់គ្នាមានម្នាក់ណាសម្លាញ់គេណាគេមកសម្លាញ់គាត់ណាប៉ុន្តែនៅពេលដែលគេខាងប្រុសហ្នឹងគេសម្លាញ់គាត់ណាគាត់ជាខាងស្រីអញ្ចឹងគាត់កាន់សាសនាគ្រីស្ទសាសនាគេថាបើចង់ឲ្យគេចូលស្រីអញ្ចឹងត្រូវផ្លាស់ប្ដូរទៅពុទ្ធសាសនានេះយល់ខុសណាក្តីស្រឡាញ់ដែលពិតប្រាកដគេមិនទៅប្រកាន់ទៅលើសាសនាឬអ្វីទៅនិយាយតែអ្វីទាំងអស់ណាគេមិនដែលទៅប្រកាន់ទៅលើសាសនាឬការប្រព្រឹត្តអ្វីទេនៅពេលដែលម្នាក់នឹងថាគេស្រឡាញ់យើងស្មោះមែនណាជាងគេទទួលចំណុចយើងគ្រប់ចំណុចទាំងអស់មិនថាចំណុចអ្វីដែលយើងមានទេក្នុងខ្លួនរបស់យើងគេទទួលបានទាំងអស់ណាការប្រព្រឹត្តរបស់យើងពាក្យសម្ដីកាលនេះដឹងមកគេស្រឡាញ់យើងមែនតែបើគេស្រឡាញ់លេងលេងទេអានេះគួរតែដឹងណាថាគេស្រឡាញ់ដើម្បីអីណាអញ្ចឹងអានេះបងប្រុសសុំមិនបញ្ចេញវែងឆ្ងាយទេណាគ្រប់សាសនាចូលតាក់រងមកសាសនាវិញទឹកនាំឲ្យមនុស្សល្អណាអញ្ចឹងសួរថាតើក្តីស្រឡាញ់ដែលគេស្រឡាញ់ហើយគេចង់ឲ្យយើងដូនសាសនាឬសាសនាមួយណាគាត់អត់យល់អំពីសាសនាអញ្ចឹងមានន័យថាគាត់អត់បានយល់ថានេះគាត់គិតថាសាសនានេះល្អជាងសាសនានេះតាមពិតណាគ្រប់សាសនាណាគោលតៅរបស់គេគឺចង់ឲ្យយើងក្លាយជាមនុស្សល្អជាមនុស្សដ៏ប្រសើរណាអញ្ចឹងសួរថាសាសនាមួយណាដែលល្អបំផុតនៅក្នុងលោកនេះបើយើងមកឆ្លើយនៅសំណួរនេះគឺបងប្រុសអាចផ្ដល់ចម្លើយឲ្យថាសាសនាដែលល្អបំផុតនៅក្នុងលោកនេះគឺសាសនាដែលយើងស្រឡាញ់នឹងហើយគឺជាសាសនាដែលល្អបំផុតសម្រាប់យើងតែអ្នកដតីគេសាសនាពុទ្ធអញ្ចឹងសាសនាដល់ពុទ្ធល្អទៅសាសនាគ្រីស្ទសាសនាគ្រីស្ទល្អអញ្ចឹងព្រះយេស៊ូវឬព្រះពុទ្ធណាអញ្ចឹងបង្ហាញផ្លូវយើងនឹងគឺឲ្យតើទៅលើកម្រងធម៌ទាំងអស់គ្នាអញ្ចឹងមកយើងមាននិយាយទៅព្រះអង្គណាមិនចង់ឲ្យយើងមកឆ្លោះមកតបតែងគ្នានេះណាអញ្ចឹងសូមកុំយកសាសនាមកបិទមុខហើយយកជាដំណោះស្រាយថាមិនសម្លាញ់ព្រោះថាមានសាសនានេះ
បើគេស្រឡាញ់យើងពិតណាគេមិនគិតទៅលើសាសនាមិនគិតទៅលើអាយុមិនគិតទៅលើនិស័យរបស់ទៅគេទទួលនៅការប្រព្រឹត្តរបស់យើងទាំងអស់នឹងហើយតែគេស្រឡាញ់យើងមែនទេតែបើគេស្រឡាញ់លេងលេងទេចឹងគេមិនអាចទទួលបាននេះអញ្ចឹងគ្រប់លេះដែលគេយកមកគេដាក់មកលើយើងទាំងអស់ណាចឹងគេស្រឡាញ់លេងលេងណាអញ្ចឹងព្យាយាមធ្វើចិត្តទទួលយកនៅអវ័យជាការប៉ិតណាបើគេស្រឡាញ់លេងក៏សូមខមមិនទៅបន្តជាមួយគេទៀតណាអញ្ចឹងគេស្រឡាញ់បែបជាមិត្តភក្តិក៏ទទួលគេជាមិត្តភក្តិទៅគេស្រឡាញ់បែបជាពិសេសក៏ត្រូវមើលគេថាគេពិសេសប៉ិតមែនឬក៏លេងសើចទេអូខេបងប្រុសមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនប្រិយមិត្តយល់អំពីសេចក្តីស្រឡាញ់ហើយកុំអោយយល់ច្រឡំទាក់ទងនឹងសាសនាបន្តទៀតណាចឹងបងប្រុសចូលរួមចែកចំណាយប៉ុណ្ណឹងអរគុណច្រើនជម្រាបលាបាយបាយ